ចាសសូមអនុញ្ញាតលំអរកាយគោរពជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គមថ្ងៃនេះអង្គរវត្តហ្វាន់ធូចង់លើកយកវិធីធ្វើម៉ាស្បិទមុខបែបធម្មជាតិដើម្បីកម្ចាត់ស្នាមអុចខ្មៅមកចែកជូនបងប្អូនទស្សនាដូចទៅវិធីធ្វើម៉ាស្បិទមុខកម្ចាត់ស្នាមអុចខ្មៅគ្រឿងផ្សំរួមមានទឹកដោះគោ milk ម្សៅកាហ្វេ coffee powder ផ្នែកពណ៌ស្នៃសុទ្ធ egg whites ទឹកក្រូចឆ្មា lemon juice របៀបធ្វើនិងការប្រើប្រាស់ការលាយបញ្ចូលគ្នាចាក់គ្រឿងផ្សំទាំងអស់ចូលក្នុងចានរួចកូរឲ្យសព្វល្អ mix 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 ការអនុវត្តលាបនិងត្រដុសធ្នមលើផ្ទៃមុខរួចទុកវាឲ្យស្ងួតទាំងស្រុង Gently rub your face and leave it to dry completely. ការលាងសម្អាតបន្ទាប់មកលាងសម្អាតចេញជាមួយនឹងទឹកស្អាត Then wash it off with water. កម្រិតនៃការប្រើប្រាស់គួរប្រើប្រាស់ឲ្យបាន3ដងក្នុងមួយសប្តាហ៍ Use weekly 3 times. ចំណាំវីដេអូនេះបង្ហាញពីដំណោះស្រាយសម្រាប់ផ្ទៃមុខដែលមានស្នាមអុចខ្មៅខ្លាំងសូមអ្នកទស្សនាទាំងអស់គ្នាមេត្តាជួយចុច like share និងជួយ follow page ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗនិងចែករំលែកដល់មនុស្សជាទីស្រឡាញ់ផ្សេងទៀតបានដឹងផងដែរសូមអរគុណ។